ជម្រាបសួរបាទបាទសូមជូនបទចម្រៀងតាមសំណពរបាទរបស់ក្មួយប្រុសជីវ៉ាបាទពេញចិត្តបទផ្ញើសារបែដងបាទផ្ញើជូនបងប្អូនបាទនិងមិត្តភ័ក្តិក្នុងបណ្ដាញ Facebook តាមផ្សាយក្រោយសម្រាប់ពីការងារបាទពីរូបមន្តសូមមេត្តាខន្តីអបេតោពីខ្ញុំបាទតារាដងសន្ទូញអូនអងអង្គុយស្ទួញវងត្រីបងគុនលួចគួចរំពេយសំរងចរណៃស្រស់ស្រតុនបងឃ្វាលក្របីសំណាងជួបថ្លៃស្រីមានមុនឲ្យបេះដូងអារម្មណ៍ធីងធងជួបស្នេហ៍ដំបងញោសំកាយដោយភ្លៀងជន់លិញស្រែលិញភូមិមុំអើយសូរងងហ៊ីញុំឆ្លងឆ្លើយសន្ទូងដងហើយភ្លៀងប្រណីលិនផ្កាត្រង់ស្រែដូចមាសមេសែនប្រពៃដងពីភួងតែឈ្មោះថ្លាថ្លៃរឹងពីចរណៃដូចស្រីសួគីអូនអើយសូមឆ្លើយនឹងប្រុងម្នាក់នេះដែលលួចណែបើឆោវីពឹងព្រះពីនីយេសាសងថាចិនរៀបពិនស្នែពេញបែងនងប្រាប់ស្រីយល់ផងដឹងទេនួនឡងបងលួចណែតាបេះដូងផ្ញើតាមក្តាមខ្យងឆ្លងទៅសូមបើកទ្វារបេះដូងបើស្នែប្រខ្លៅជ្រៅណាំងស្ងួនមេនបងស្មោះពេញមានចិត្តនឹងក្បត់នឹមនួនក្រមេនពេញតែចិនខ្លួនត្រូវត្រង់ក្បួនអូនស្នែមិនខុងសូមឆ្លើយនឹងប្រុងម្នាក់នេះដែលលួចស្នែបើឆោវីពេញព្រះពីនេះយេសាសងថាចិនរៀមពិតស្នែពេញបែងនងប្រាប់ត្រីយល់ផងដឹងទេនួនឡងបងលួចស្នែសាបែដូងផ្ញើតាមក្តាមខ្យងឆ្លងទៅសូមបើកទ្វារបែដូងបើស្នែប្រុងងងខ្លៅជ្រើណាំងស្ងួនមេនបងស្មោះពេញគ្មានចិត្តនឹងក្បត់នឹមនួនក្រមេនពេញតែចិនខ្លួនត្រូវត្រង់ក្បួនអូនស្នែមិនខុងThank you.
ូមជូនពរសំណាងល្អបាទគ្រប់គ្នាពីខ្ញុំបាទណាត់តារាបាទ